ក្រុមអាជីវករលក់ដូរបន្លែផ្លែឈើត្រីសាច់នៅផ្សារចុងសប្តាហ៍នេះបរិវេណសួនច្បារព្រះរាជដំណាក់ក្រុងសៀមរាបលើកឡើងថាពីមួយសប្តាហ៍ទៅមួយសប្តាហ៍ប្រជាពលរដ្ឋនៅតែបន្តគាំទ្រផលិតផលដែលជាស្នាដៃដាំដុះផ្ទាល់របស់កសិករនៅក្នុងខេត្តសៀមរាបខណៈការលក់ដូរកាន់តែលក់ដាច់រៀងរាល់សប្តាហ៍ នេះបរិវេណសួនច្បារព្រះរាជដំណាក់ក្រុងសៀមរាបរៀងរាល់ថ្ងៃចុងសប្តាហ៍គឺព្រឹកថ្ងៃសៅរ៍និងថ្ងៃអាទិត្យមានសភាពអ៊ូអរជារៀងរាល់ថ្ងៃដោយសារតែមានបងប្អូនប្រជាពលរដ្ឋមកទិញបន្លែផ្លែឈើត្រីសាច់និងក្រុមអាជីវករមកពីដំណាំសហគមន៍ផលិតបន្លែផ្លែឈើនានាជុំវិញខេត្តមកលក់ដូរតាមស្តង់ដែលអាជ្ញាធរបានរៀបចំ